ស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ការស្រាយរឿងថ្មីដែលជារដូវកាលទី2នៃរឿងបោះតង់ធ្វើម្ហូបនៅពិភពវេទមន្តហ្នឹងហើយចឹងយើងចង់ដឹងថាតើមកដានឹងបង្ហាញវិធីធ្វើម្ហូបអ្វីខ្លះទៀតតោះយើងទៅមើលសាច់រឿងទាំងអស់គ្នាដែលដំណើរផ្សងព្រេងរបស់មកដាហ្នឹងគឺបានមកដល់ក្នុងព្រៃមួយដែលមានពីងពីងយក្សចង់វាយប្រហារកូនទន្សាយតូចហើយហ្វែហ្នឹងក៏ប្រើរន្ទះបាញ់ឆក់ពីងពីងនោះខ្លោចបាត់ទៅហើយមិនបានមានរៀបរាប់សាច់រឿងមិនបានដល់ដំណាក់កាលហ្នឹងអញ្ចឹងព្រោះរដូវកាលទី1ហ្នឹងគឺបានសម្រាយរួចរាល់ហើយបាទអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលទៅឆែកមើលបានហើយកុំភ្លេចជួយចុចប៊ូតុង Subscribe ម្នាក់មួយផងបាទ Please sir, I want some more. ចឹងយើងមកបន្តសាច់រឿងយើងទៀតក្រោយពីឆក់ងាប់ពីពីងអស់មកដាហ្នឹងក៏រើសមកទុកក្នុងឯធីមបោករបស់គេហ្វែថាពីពីងហ្នឹងសាច់វាឆ្ងាញ់ទាស់ត្រង់សម្បកការពារវាហ្នឹងគឺខាំមិនដាច់នោះទេសួយក៏ចង់មកបាញ់ពីវដែរតែពេលហ្នឹងវាជាប់ដេកលក់តម្រាំទៅភ្ញាក់ឡើងហ្នឹងអស់សัตว์បាញ់ទៅហើយមកដាក៏បាននិយាយផ្អែមល្ហែជាមួយសួយធ្វើឲ្យហ្វែលេងចំណែនតែមកដាក៏តបវិញដែលគេធ្វើតាមហ្វែហ្នឹងគ្រប់យ៉ាងហើយមកចំណែននឹងសួយធ្វើអីចឹងហ្វែហ្នឹងក៏ប្រាប់ឲ្យមកដាធ្វើអីស៊ីយ៉ាងទៅមកដាក៏ចង់ធ្វើខ្ជិលសាដែលខ្មែរយើងហៅថាគៀវហ្នឹងចឹងគេក៏ប្រើស្គៀផ្សារអនឡាញហ្នឹងទិញម្សៅខ្ចប់ធ្វើគៀវនិងគ្រឿងក្រៅខ្លះៗទិញឲ្យគេក៏បានហាន់បន្លែហើយបន្ថែមសខ្ញីនិងខ្ទឹមសស្រាទឹកស៊ីអ៊ីវដុំស៊ុបខ្នុរទៅលើសាច់មេតបជ្រូកហ្នឹងហើយក៏ច្របាច់រហូតវាស្អិតរមួតចូលគ្នាហើយដាក់បន្លែចូលរួចច្បល់ទៀតរួចក៏យកមកខ្ចប់ដោយប្រើជាមួយម្សៅខ្ចប់ហ្នឹងសួយក៏មកជួយខ្ចប់ផងដែរចឹងពីរអ្នកគេហ្នឹងខ្ចប់រហូតបានពេញចានហើយមកដាក៏បានយកគៀវនោះមកចៀនពេលវាចាប់ផ្ដើមមានពណ៌គេក៏ចាក់ទឹកម្សៅនេះចូលឲ្យបិទគម្របពេលដែលពុះក៏ចាក់ប្រេងចូលទៅគេក៏ឡាប់ដាក់មួយចានមករួចជាការស្រេចអញ្ចឹងបីអ្នកគេក៏មកហូបយ៉ាងឈ្ងុយឆ្ងាញ់អញ្ចឹងទៅតែពេលដែលមកដាកំពុងហូបយ៉ាងមានក្តីសុខនោះនាគតូចមួយក៏ហោះមកបុកមុខរបស់គេដែលវានឹងគឺជា Pixie Dragon ដែលជាប្រភេទសត្វកម្រដែលឃើញវាចង់ស៊ីគៀវមកដាក៏ឲ្យវាម្ដុំវាស៊ីតែឆ្ងាញ់ក៏បានទាថែមអញ្ចឹងមកដាក៏ឲ្យមួយចានតែម្ដងទៅហ្វែក៏បានប្រាប់ថាក៏មើងងាយវាឃើញតូចអសោះនាគតូចនេះមានល្បឿនលឿនហើយអាចប្រើវេទមន្តបានគ្រប់ធាតុទាំងអស់នាគនឹងស៊ីហើយក៏ស្ទុំមកភ្ជាប់តំណតំណងសត្វចិញ្ចឹមជាមួយមកដាហើយពីរអ្នកគេក៏អាចនិយាយជាមួយគ្នាបានតែមកដានឹងឲ្យនាគនឹងពិចារណាឡើងវិញទៅតែនាគតូចនឹងបានពិចារណាជាយូរណាស់មកហើយគឺគេនឹងចង់មកតាមមកដាព្រោះថាបានស៊ីរបស់ឆ្ងាញ់នាគតូចហ្វែនិងសួយនឹងក៏និយាយត្រូវៗគ្នាផងដែរអញ្ចឹងនាគនឹងក៏ប្រាប់ឲ្យមកដាដាក់ឈ្មោះឲ្យខ្លួនមកដាក៏ដាក់ឈ្មោះគេថាដូរ៉ាច័ន្ទドラちゃんかなតែនាគតូចនឹងមិនពេញចិត្តនោះទេប៉ុន្តែឈ្មោះនឹងបានចារលើតារាងតនន័យរបស់វារួចទៅហើយនាគនឹងអាយុ116ឆ្នាំហ្វែក៏ជួយសម្របសម្រួលដែលដំបូងពេលគេជួបមកដានឹងមកដាបំរុងដាក់ឈ្មោះឆ្កែឆ្មាគេថែមទៀតផងអញ្ចឹងរឿងឈ្មោះនឹងក៏ចាប់ត្រឹមហ្នឹងក្រោយមកដាក៏បានយកដូរ៉ានឹងមកចោះឈ្មោះធ្វើជាសត្វចិញ្ចឹមនៅគៀលភ្លាមនោះម្ចាស់គៀលនឹងក៏មកជួបនឹងមកដាដែលគាត់មានឈ្មោះថា Rodolph ហើយគាត់ចង់ឲ្យមកដាធ្វើខ្វេះមួយឲ្យគាត់ដោយសារនៅក្នុងព្រៃនឹងវាចម្លែកព្រោះមិនតាន់ដល់រដូវបន្តពូជផងស្រាប់តែសត្វក្នុងព្រៃនឹងមានសភាពកាចជាងរាល់ដងដែលធ្វើឲ្យមនុស្សនឹងពិបាកចូលដើម្បីយកសំណាញ់ពីពីងក្នុងព្រៃនឹងដែលសំណាញ់នឹងដែរគេយកមកធ្វើជាកៅអៅដែលមានម៉ូតស្អាតៗចឹងទៅហើយបើអត់មានសំណាញ់នឹងទេការធ្វើជំនួយក៏វារៀងយ៉ាប់យ៉ឺនដែរលឺដល់ព្រៃនឹងដូរ៉ានឹងក៏មកប្រាប់មកដាថាវាងាយស្រួលណាស់ពីងពីងក្អែបអីនឹងវាបានតែព្រុសប៉ុណ្ណោះវាគ្មានស្អីមកបៀកទេចឹងមកដាក៏គិតថាប្រហែលជាពីងពីងដែល fair shot នោះហើយចឹងគេក៏បានដល់ពីងពីងទាំងអស់ហ្នឹងឲ្យម្ចាស់គៀមើលម្ចាស់គៀក៏អស់ពីនិយាយតែបេសកកម្មមិនទាន់បានដាក់ផងតែមកដាបានសម្រេចវារួចទៅហើយម្ចាស់គៀក៏ប្រាប់ថាសាច់ពីងពីងហ្នឹងពេលស្ងោរជាមួយទឹកអំបិលទៅគឺវាឆ្ងាញ់អស់ស្ទះតែម្ដងចឹងមកដាក៏សម្រេចចិត្តលក់សំណាញ់និងសម្បកឲ្យគៀដែលគេយកតែសាច់តែប៉ុណ្ណោះម្ចាស់គៀក៏យកព្រមហើយសន្យាថានឹងស្ងោរសាច់ហ្នឹងឲ្យពួកគេភ្លក់ផងដែរចឹងមកដាហ្នឹងក៏ចេញមកវិញដែលនៅភូមិហ្នឹងគឺសម្បូរទៅដោយកៅអៅស្អាតៗមកដាក៏បានដាក់ទិញកៅអៅ2 3ចឹងទៅពេលមកវិញពីពីងនោះក៏បានឆ្អិននិងប្រែសម្បុរដូចក្តាមស្ងោរចឹងម្ចាស់គៀលថាបើដកសាច់ចេញវានឹងបាត់បង់រសជាតិអញ្ចឹងគាត់ទុកឲ្យទាំងសម្បកតែម្ដងទៅពេលហូបហើយចាំយកសម្បកឲ្យគាត់វិញមកណាក៏សាមួយម៉ាត់ទៅដែលវាមានរសជាតិដូចក្តាមនៅកែបដែរចឹងគេក៏យកពីពីងហ្នឹងមកធ្វើម្ហូបដូចជាបាយឆាសាឡាត់អូមេឡេតនិងគួងចឹងទៅហើយគេក៏បានចាត់ទុកថាវាជាការជោគលៀងដល់ដូរ៉ាក្នុងការចូលក្រុមរបស់គេចឹងពួកគេក៏ចាប់ផ្ដើមហូបទាំងអស់គ្នាយ៉ាងឈ្ងុយឆ្ងាញ់ទៅក្រោយមកណាក៏យកពីពីងហ្នឹងទៅអាំងសត្វចិញ្ចឹមរបស់គេនឹងធំក្រាន់ឈ្ងុយក៏មិនសមហូបដែរចឹងមកដាក៏ចែកឲ្យពួកគេទាំងតែចិត្តមិនសូវចង់ពេលហ្នឹងដូរ៉ាក៏ថាគេដេញតាមមកដាហ្នឹងគឺមិនខុសមែនដែលគេតាមតាំងពីក្រុងការ៉េលីណាតែពេលហ្នឹងរកមិនឃើញចឹងគេក៏ចូលក្នុងព្រៃនេះធ្វើឲ្យសត្វក្នុងនេះខឹងជាខ្លាំងហើយនេះទៅធ្វើឲ្យសត្វក្នុងព្រៃហ្នឹងឃើញអីវៃហ្នឹងដើម្បីគេចចេញពីដូរ៉ាហើយពីពីហ្នឹងក៏ត្រូវបានហ្វែឆក់បកាច់អស់ទៅក្រោយមកដាក៏មកងូតទឹកជាមួយសួយរួចក៏មកដេកដែលគេមិនបានថ្វាយដង្វាយដល់ព្រះនោះទេ寝ちゃダメ。あれはどうなってるの叩き起こすかស្អែកឡើងមកដាក៏យកសម្បកនោះមកឲ្យ Rodolph ហើយក៏យកសាច់ពីពីងនោះមកឲ្យគាត់ផងដែរពេលនោះមកដាក៏សួរថាមានកន្លែងណាគេចេះវះសាច់នាគឬអត់ចឹងគាត់ក៏ឲ្យកដាមួយទៅមកដាដែលជាឈ្មោះម្ចាស់គៀនៅដែនចិននៃក្រុងដូឡាន Ireland ដែលគាត់ដឹងពីនាគច្រើនអញ្ចឹងក្រុងមកដានេះក៏ចេញដំណើរទៅរហូតមកដល់ក្រុងដូឡានដែលជាក្រុងសម្បូរទៅដោយដែនចិនតែមុននឹងចូលបានគេត្រូវតម្រង់ជួរឆែកឆេរជាមុនសិនតែពេលតម្រង់ជួរនោះ Fair ក៏បានធ្វើឲ្យអ្នកឈរនៅនឹងភ័យខ្លាចអញ្ចឹងទាហានក៏បានមកសួរនាំមកដាក៏បង្ហាញកាតគេដែល Fair និងសត្វដទៃទៀតនេះគឺជាសត្វចិញ្ចឹមរបស់គេពេលនោះម្ចាស់គៀ
គាម្នាក់ឈ្មោះ Elan ហ្នឹងចេញមកនឹងអាងថាមុខកដាជាភ្ញៀវរបស់ខ្លួនអញ្ចឹងពួកគេក៏មកគារបស់ Elan និយាយ Elan មកស៊ូដែល Elan ហ្នឹងបានទទួលយ៉ាងដិតដល់ជាពិសេសគឺ Dora ដែលគាត់នឹងចូលចិត្តនាគខ្លាំងមែនទែនហើយក៏បានយកមេឈើដែលបញ្ចូលម៉ាណាហ្នឹងឲ្យ Dora អង្គុយតែ Dora ក៏ទៅអង្គុយលើសាឡុងធម្មតាអញ្ចឹងគេក៏យកទឹកផ្កាដែលសម្បូរទៅដោយម៉ាណាហ្នឹងឲ្យ Dora ទៀតតែ Dora មិនផឹកនោះទេចឹង Elan ហ្នឹងក៏បានកត់ត្រាទុកហើយមុខកដានេះក៏ចង់ឲ្យ Elan ហ្នឹងជួយវះសាច់នាគឲ្យគេចឹងទៅព្រាមហ្នឹង Elan ហ្នឹងក៏នាំពួកគេមកបន្ទប់ដៃវ៉ាន់ហើយក៏ជួបនឹងជំនួយការម្ចាស់ Guild Ogre ចឹង Elan ហ្នឹងក៏រៀបចំវះសាច់នាគនោះហើយក៏និយាយពីប្រវត្តិគេកាលពី238ឆ្នាំមុនដែលគេមិនអាចចូលក្រុមអ្នកប្រមាញ់នាគបានដោយសាររែងគេតូចពេករែង B ហ្នឹងចឹងគេក៏ខំប្រឹងរហូតខ្លាចជាម្ចាស់ Guild តែមុខកដាមិនបានខ្វល់រឿងហ្នឹងនោះទេគេក៏ទៅដកនាគដីហ្នឹងចេញមកElan ក៏មកអង្អែលនឹងត្រួតពិនិត្យយ៉ាងម៉ត់ចត់ហើយក៏បានយកម៉ែនឹងមកវាស់វែងចឹងទៅពេលហ្នឹង Elan ក៏ចង់ដឹងថានាគតូចនេះចូលចិត្តហូបអ្វីខ្លះមុខកដាក៏បានប្រាប់ថា Dora នឹងចូលចិត្តម្ហូបដែលគេធ្វើជាពិសេសគឺសាច់តែម្ដងតែដោយសារមុខកដានិង Dora នឹងនិយាយគ្នាក្នុងចិត្តចឹងធ្វើឲ្យ Elan នឹងភ្ញាក់ផ្អើលព្រមម្ចាស់ជីវិតគេមិនដែលដឹងថាមនុស្សនិយាយជាមួយនាគបាននោះទេក្នុងពេលនឹងដែរ Fan នឹងក៏បានប្រាប់ឲ្យ Elan នឹងឆាប់បដិយកសាច់នាគនឹងមកហើយអ្វីផ្សេងទៀតគេមិនខ្វល់នោះទេឬចឹង Elan ក៏ចង់ដឹងពីរសជាតិរបស់សាច់នាគនឹងដែរហើយក៏សុំមុខកដានឹងឲ្យចែករំលែកគេខ្លះFan ក៏យកព្រមនឹងសំណាននេះក្រោយមកមុខកដានិង Fan នឹងក៏អស់កម្លាំងរៀងៗខ្លួនព្រោះត្រូវ Elan នឹងចង់សួរជាច្រើនសំណួរហើយសាច់នាគនោះគឺមិនទាន់បានវះទៅទៀតហើយដែលអស់កម្លាំងអញ្ចឹងមុខកដាក៏ទិញម្ហូបតាមស្គាល់ផ្សារអនឡាញរបស់គេដែលគេបានធ្វើពិធីពិព័រណ៍អាហារ Hokkaido អញ្ចឹងមុខកដាក៏ទិញមួយឈុតមកហើយក៏បានយកឆ្នាំងដែលមានសភាពដូចជាគោកិច្ចនឹងចេញមកហើយក៏ដាក់បន្លែសងខាងនិងដាក់សាច់ចំកណ្ដាលហើយចាក់ទឹក sauce ចូលរួចក៏យកចែកគ្នាហូប Fan ឃើញបន្លែច្រើនមិនសូវពេញចិត្តនោះទេតែពេលស៊ីទៅក៏រសារថាឆ្ងាញ់ក្រោយហូបរួចមុខកដាក៏យកនំនឹងមកហែកញ៉ាំសួយនឹងក៏សុំស៊ីដែរហើយអ្នកផ្សេងៗនឹងក៏មកដណ្ដើមស៊ីទាំងអស់គ្នាទៅស្អែកឡើងមុខកដាក៏មកគេដើម្បីយកសាច់ញាតិតែ Elan នឹងមិនតន់នៅវះសាច់ញាតិនោះទេអញ្ចឹងគេក៏បានមកមើលការវារបស់ Elan ទាំងអស់គ្នាដែលដំបូងគឺត្រូវប្រហូរឈាមជាមុនសិនដែលកាំបិតពិសេសធ្វើដោយ Mithril តែពេលយកមកកាប់នាគដីនឹងកាំបិតនឹងក៏បានបាក់ជាពីរចឹងគេត្រូវការផលិតកាំបិតថ្មីដែលល្អជាងកាំបិតនេះចឹងនាគនេះគឺមិនតន់អាចវះបាននោះទេ Fair ក៏បានតារាម៉ាស្លាប់ទិញបាត់ទៅOgre ក៏មកប្រាប់ពីដានចិនដែលសម្បូរដោយ Mithril Fair លឺដូចនេះក៏ចង់ទៅតែមុខកដាមិនឲ្យទៅនោះទេទោះបីជា Fair ប្រាប់ថាមុខកដាមិនចាំបាច់ទៅក៏ដោយសួយក៏ចង់ទៅពីវផងដែរでもすいビュビュンってしたかった。ចឹងមុខកណ្ដាលនឹងក៏បានប្រឡប់ធ្វើម្ហូបឲ្យពួកគេស៊ីដែលដំបូងគឺកម្ដៅខ្ទះដាក់សាច់បិសាចជ្រូកដែលហាន់ជាបន្ទះចូលបន្ថែមបន្លែដែលនៅសេសសល់ពីលើកមុននិងចាក់ទឹកសសបន្ថែមខ្ញីនិងប្រេងហើយក៏រួចរាល់តែមុននឹងហូបមុខកណ្ដាលក៏បានបន្ថែមជាមួយនឹងពងទាពីលើធ្វើឲ្យរសជាតិនឹងកាន់តែអែមពេលនោះដែរព្រះក៏បានមួម៉ៅព្រមមុខកណ្ដាលថ្វាយនឹងវាយយឺតពេកដែលធ្វើឲ្យព្រះប្រុសពីរនាក់នេះបានដឹងពីនឹងវាយដែលព្រះស្រីនេះកំពុងនិយាយពេលនោះព្រះសក់មាសក៏ណែនាំខ្លួនដែលគាត់នឹងគឺជាព្រះធ្វើអាវុធ Hephaestus និងព្រះនៃសង្គ្រាម Vahan ឬដល់ការធ្វើអាវុធមុខកណ្ដាលក៏ចង់សួរពីរបៀបធ្វើដោយ Mithril ចឹងព្រះ Hephaestus នឹងក៏ព្រមបកគោលពរឲ្យតែដោយសារមុខកណ្ដាលគ្មានដងខាងហ្នឹងគាត់ក៏បកគោលឲ្យសួយវិញចំណែកព្រះនៃសង្គ្រាមក៏ចង់ផ្ដល់ឲ្យដូចគ្នាតែមុខកណ្ដាលមិនចង់បាននោះទេចឹងគេក៏ប្រាប់ថាបកគោលទៅឲ្យ Fair និង Dora វិញក្រោយមកមុខកណ្ដាលហ្នឹងក៏ថ្វាយដង្វាយឲ្យព្រះទាំងអស់ហ្នឹងទៅដោយសួយមានស្គៀធ្វើអាវុធហើយចឹងអ្វីដែលគេខ្វះនោះគឺរ៉ែ Mithril តែ Fair ប្រាប់ថាការវាយជាមួយជីងចក់ហ្នឹងក្រែងមុខកណ្ដាលបានប្រមូល Mithril នឹងទុកខ្លះហើយចឹងមុខកណ្ដាលក៏បាននឹកឃើញហើយក៏យកមកឲ្យសួយផលិតជាកូនកំបិតហើយក៏បានកំបិត Mithril ដ៏ស្រស់ស្អាតមួយហើយឈ្មោះវាហ្នឹងមាន plus ថែមទៀតកំបិត17 plus ចឹងមុខកណ្ដាលថាបានកំបិតហើយមិនចាំបាច់ទៅតាមចិនទៀតនោះទេតែ Fair ថារឿងហ្នឹងគឺជារឿងពីរផ្សេងគ្នាហើយក៏ចោទត្រឹមហ្នឹងចាំជួបគ្នានៅភាគបន្ត